សូមឲ្យសាសនាព្រះសម្ពុទ្ធរុងរឿងបំផុតឱកាយោ សូមព្រះសទ្ធំបរមគ្រូថតនយោគ្រប់5000 សូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើន សូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោក សូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាព ព្រះសាក្យមុនីសម្ពុទ្ធត្រង់ត្រាស់ថា នន្តេសន្តិបរាសុខាំ ពុមានសេចក្តីសងដតីក្រៅអំពីសេចក្តីស្ងប់ឡើយ។ សូមអនុមោទនាជ្រះថ្លាក្នុងការនមស្ការរំលឹកគុណចំពោះព្រះរតនត្រ័យ ដែលជារតនៈដ៏ដងឧត្តមធំធេងក្នុងលោក ដែលរងរតនៈឯណានីមួយនោះមកប្រៀបតាមស្មាពុំបានឡើយ។ ដូច្នេះសូមព្រះថេរានុថេរៈគ្រប់ព្រះអង្គ និងប្រជាពុទ្ធបរិស័ទទាំងអស់ជ្រះថ្លានៅគុណនៃព្រះរតនត្រ័យនេះ សូមបានជាឧបនិស្ស័យរួចផុតចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នា។ សូមអនុមោទនា សាធុសា